្រុមអ្នកធ្វើការលើកកម្ពស់ផ្នែកសារព័ត៌មានទាមទារឲ្យរដ្ឋាភិបាលកែសម្រួលសេចក្តីព្រាងច្បាប់ស្តីពីច្រកអ៊ីនធឺណិតជាតិដើម្បីបើកលំហសេរីភាពអ្នកសារព័ត៌មានបន្ទាប់ពីរកឃើញអ្នកសារព័ត៌មានតាមប្រព័ន្ធ Digital ចំនួន 82% បង្ហាញថាខ្លួនបំពេញការងារទាំងគ្មានសុវត្ថិភាពក្នុងពិធីប្រពៃទិវាសេរីភាពសារព័ត៌មានពិភពលោកនាថ្ងៃទី2ខែឧសភាឆ្នាំ2022មន្ត្រីគ្រប់គ្រងកម្មវិធីស្រាវជ្រាវនឹងតស៊ូមតិនៃសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាកម្ពុជាលោកហឹមខោទៀតបានបង្ហាញរបាយការណ៍ថ្មីមួយថាអ្នកសារព័ត៌មាន 82% ដែលបំពេញការងារតាមប្រព័ន្ធ Digital អះអាងថាខ្លួនបំពេញការងារទាំងគ្មានសុវត្ថិភាពខណៈចំនួន 60% ទៀតពួកគេខ្លាចមានការប្តឹងប្តល់បើសិនជាពង្រៀងច្បាប់ស្តីពីច្រកអ៊ីនធឺណិតជាតិចូលជាធរមានមែននោះបានលោកបន្តថាក្រុមអ្នកសារព័ត៌មាននិងអង្គការសង្គមស៊ីវិលពាក់ព័ន្ធបានទាមទាររដ្ឋាភិបាលពិភាក្សាឡើងវិញអំពីចំពោះសេចក្តីព្រាងច្បាប់ស្តីពីច្រកអ៊ីនធឺណិតជាមួយនឹងភាគីពាក់ព័ន្ធបន្ថែមទៀតដើម្បីធានាបាននូវលំហសេរីភាពសារព័ត៌មានតាមប្រព័ន្ធអ៊ីនធឺណិតការសិក្សាស្រាវជ្រាវថ្មីបានធ្វើការស្ទង់មតិតាមបណ្ដាញសង្គមទៅលើអ្នកសារព័ត៌មានដែលមានបទពិសោធន៍ចន្លោះពី2ឆ្នាំទៅ10ឆ្នាំមានចំនួន67នាក់ក្នុងនោះមានស្ត្រី 20% បានសម្ភាសន៍ដោយផ្ទាល់ជាមួយនឹងអ្នកសារព័ត៌មានសកម្មជនបរិស្ថានមន្ត្រីសិទ្ធិមនុស្សវិស័យឯកជននិងតំណាងអ្នកសារព័ត៌មានចំនួន15ស្ថាប័នទៀតលោកហឹមខោទៀតឲ្យដឹងទៀតថាការសិក្សាស្រាវជ្រាវនេះបានធ្វើការរួមគ្នាជាមួយនឹងស្ថាប័នឯករាជ្យរយៈពេលជាង2ខែចុងក្រោយដោយបានរកឃើញថាវិស័យសារព័ត៌មានជាង 80% បានប្ដូរទៅតាមប្រព័ន្ធអនឡាញវិញក្នុងនោះជាង 19% នៅតែបន្តការងារតាមបែបបុរាណអ្នកសារព័ត៌មានលោកមាសសុផាន់លើកឡើងនៅក្នុងពិធីនោះថាក្រសួងព័ត៌មានដែលជាសេនាធិការរបស់រដ្ឋាភិបាលនៅតែរក្សាជំហរគ្រប់គ្រងដើម្បីលើកកម្ពស់សេរីភាពសារព័ត៌មានប៉ុន្តែត្រូវអនុលោមទៅតាមច្បាប់និងលិខិតបទដ្ឋានគតិយុត្តជាធរមាននានានៅកម្ពុជាផងដែរអង្គការតំណាងអង្គការ UNESCO ប្រចាំនៅកម្ពុជាលោកសាដាអ៊ូម៉ាអាឡាំដែលបានចូលរួមនៅក្នុងកម្មវិធីនៅថ្ងៃនេះដែរអះអាងថាបើសិនជាសេចក្តីព្រាងច្បាប់ស្តីពីច្រកអ៊ីនធឺណិតជាតិឬហៅថា Internet Gateway ត្រូវបានអនុម័តមែននោះអ្នកសារព័ត៌មាននឹងប្រឈមបញ្ហាសុវត្ថិភាពសន្តិសុខក្នុងការអនុវត្តការងាររបស់ពួកគេលោកបន្តថាកាលណាអ្នកសារព័ត៌មានជួបបញ្ហាប្រឈមផ្នែកសុវត្ថិភាពហើយនោះពលរដ្ឋនឹងមិនទទួលបានព័ត៌មានគ្រប់ជ្រុងជ្រោយនោះឡើយដូច្នេះលោកថាបច្ចុប្បន្ននេះអង្គការ UNESCO បានកំពុងតាមដានបណ្ដឹងនឹងការការពារសវត្ថភាពអ្នកសារព័ត៌មានដើម្បីឲ្យពួកគេធ្វើការរាយការណ៍ដោយគ្មានការគំរាមកំហែងជាដើមទីប្រឹក្សានឹងជាប្រធានការិយាល័យស្ថានទូតស៊ុយអែតប្រចាំនៅព្រះរាជាណាចក្រកម្ពុជាអ្នកស្រីខាមេឡាអ៊ុតសុនថ្លែងថាសារព័ត៌មានឯករាជ្យនិងប្រជាធិបតេយ្យមិនអាចអត់គ្នាបានឡើយដោយសារអ្នកសារព័ត៌មានដើរតួនាទីសំខាន់ក្នុងការជំរុញនិងលុបបំបាត់ព័ត៌មានក្លែងក្លាយឬព័ត៌មានប្រឌិតហើយស្វែងរកការពិតដោយផ្សាយសម្លេងដល់ប្រជាពលរដ្ឋអ្នកស្រីថាការប្រារព្ធទិវាសេរីភាពសារព័ត៌មានពិតជាមានសារៈសំខាន់ណាស់សម្រាប់មនុស្សជាតិដោយថានៅពេលដែលអ្នកសារព័ត៌មានឯករាជ្យរងការវាយប្រហារហើយនោះប្រជាពលរដ្ឋក៏ទទួលរងនឹងការវាយប្រហារដូច្នោះដែរព្រោះប្រជាពលរដ្ឋនឹងបាត់បង់នូវសម្លេងរបស់ពួកគេកាលពីថ្ងៃទី29ខែមេសាលោកខៀវកញ្ញរិទ្ធបានលើកឡើងថាក្រសួងព័ត៌មានបាននឹងកំពុងបន្តគ្រប់គ្រងសេរីភាពនៃការបញ្ចេញមតិដើម្បីធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋកម្ពុជាអាចអនុវត្តនៅសិទ្ធិនេះដោយស្មើភាពនិងមិនមានការភ័យខ្លាចប៉ុន្តែក្រោមគោលការណ៍នៃច្បាប់របស់ប្រទេសកម្ពុជា
ជាមួយគ្នានេះដែរលោកខៀវកញ្ញារិទ្ធក៏បានអំពាវនាវដល់ប្រក្រតីប្រទេសទាំងអស់ឲ្យខិតខំអនុវត្តសេរីភាពសារព័ត៌មានឲ្យមានស្តង់ដារតែមួយដើម្បីសុខុមាលភាពសេរីភាពសន្តិភាពនិងដើម្បីជំរឹះប្រកបដោយសេរីភាពក្នុងការសម្រេចចិត្តរបស់ប្រជាជនគ្រប់រូបយ៉ាងណាក៏ដោយបន្ទាប់ពីបិទបញ្ចប់ក្រុមអ្នកសារព័ត៌មាននិងអង្គការសង្គមស៊ីវិលចំនួន23ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយដោយស្នើទៅរដ្ឋាភិបាលឲ្យមានការដោះស្រាយបញ្ហាចំនួន7ចំណុចដែលអ្នកសារព័ត៌មានកំពុងតែជួបនឹងបញ្ហាមិនទាន់បានដោះស្រាយនានានៅពេលកន្លងមកពួកគេស្នើឲ្យក្រសួងព័ត៌មានពិនិត្យនិងផ្តល់សុពលភាពបានព័ត៌មានឡើងវិញដល់បណ្ដាញសារព័ត៌មានមួយចំនួនដែលកំពុងដែលក្រសួងបានដកក្នុងឆ្នាំ2017និងមកដល់នឹងពេលបច្ចុប្បន្ននេះដើម្បីឲ្យពួកគេអាចបន្តចូលរួមនៅក្នុងសកម្មភាពព័ត៌មានជូនដល់ប្រជាពលរដ្ឋបន្តទៀតពួកគេស្នើរដ្ឋាភិបាលពន្យល់និងបិទបញ្ចប់សេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានដើម្បីស្វែងរកការអនុម័តនិងពន្យល់ដំណើរការវិសោធនកម្មច្បាប់ស្តីពីរបបសារព័ត៌មានដើម្បីជំរុញឲ្យមានការទទួលបាននូវព័ត៌មានបន្តទៀតសម្រាប់អ្នកសារព័ត៌មានជាមួយគ្នានេះដែរពួកគេក៏បានស្នើឲ្យមានការបើកការប្រឹក្សាយោបល់ឲ្យបានទូលំទូលាយពីដៃគូពាក់ព័ន្ធលើសេចក្តីព្រាងច្បាប់ស្តីពីឧក្រិដ្ឋកម្មតាមប្រព័ន្ធបច្ចេកវិទ្យាសន្តិសុខ Digital និងវិធានការគតិយុត្តផ្សេងៗទៀតដែលអាចនឹងប៉ះពាល់ដល់សិទ្ធិទទួលបានព័ត៌មានសេរីភាពសារព័ត៌មាននិងសេរីភាពនៃការបញ្ចេញមតិជាដើមកាលពីខែកុម្ភៈឆ្នាំ2021រដ្ឋាភិបាលបានសម្រេចពន្យារពេលអនុវត្តនៅអនុក្រឹត្យស្តីពីច្រកទ្វារអ៊ីនធឺណិតជាតិវិញក្រោមហេតុផលវិបត្តិ COVID-19 ក្រុមអ្នកជំនាញនៃអង្គការសហប្រជាជាតិកាលពីថ្ងៃទី31ខែមករាឆ្នាំ2021បានចេញសេចក្តីថ្លែងការណ៍រួមគ្នាជំរុញឲ្យរដ្ឋាភិបាលកម្ពុជាផ្អាកផែនការអនុវត្តអនុក្រឹត្យស្តីពីច្រកទ្វារអ៊ីនធឺណិតជាតិដោយអះអាងថាអនុក្រឹត្យនេះមានការរឹតបន្តឹងព្រមទាំងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិឯកជននិងសេរីភាពបែបប្រជាធិបតេយ្យនៅកម្ពុជាផងដែរ